រមត្ថជតិកបរិឆេទទី5ទំព័រ92រឿងវេមាននិកប្រែតក្នុងសម័យពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងនេះមាននគរ2គឺនគរសាវត្ថី1នគរបាតលីបុត្រ1នគរទាំងពីរនេះមានតែអ្នកជំនួញតាក់ទងនឹងគ្នារកស៊ីជាមួយជាប់ជានិច្ចពេលមួយពួកឈ្មួញនគរទាំងពីរបាននាំគ្នាផ្ទុកទំនិញដាក់លើសំពៅដើម្បីទៅលក់នៅជ្រោយសវណ្ណភូមិលុះធ្វើដំណើរទៅដល់កណ្ដាលមហាសមុទ្រមាននាយឈ្មួញចាស់ម្នាក់មិនស្រួលមានជំងឺជាទម្ងន់ហើយខ្សែជីវិតនៅកណ្ដាលសមុទ្រនោះទៅក្នុងខណៈដែលនាយឈ្មួញឈឺធ្ងន់នោះលើសំពៅនោះគាត់មានអារម្មណ៍នឹកដល់ភរិយារបស់គាត់ជាប់ជានិច្ចហើយក្នុងខណៈដែរគាត់នៅមានជីវិតនាយឈ្មោះនោះគាត់តែមានសេចក្តីជ្រះថ្លាក្នុងការធ្វើបុណ្យទានដែរលុះគាត់ខ្សែជីវិតទៅកណ្ដាលសមុទ្រនោះហើយក៏បានទៅកើតជាវិមានកប្រែតនៅកណ្ដាលសមុទ្រនោះឯងដូចមានបាលីសម្ដែងទុកក្នុងបេតវត្ថុរឿងប្រែតស្រីម្នាក់នៅក្នុងនគរកោសំពីមានមាណពម្នាក់ឈ្មោះឧត្តរៈឧត្តរមាណពនេះគាត់មានសេចក្តីគោរពនិងជ្រះថ្លានឹងព្រះមហាកច្ឆាយនថេរៈយ៉ាងខ្លាំងក្លាទើបបានកសាងគាត់មួយខ្នងថ្វាយព្រះមហាថេរៈអង្គនេះព្រមទាំងបានចាត់ចែងភត្តាហារថ្វាយដល់ព្រះមហាថេរៈអង្គនេះរាល់រាល់ថ្ងៃផងចំណែកមាតារបស់ឧត្តរមាណពជាមនុស្សកំណាញ់ស្វិតកាលឃើញកូនចាត់ចែងកសាងគាត់នឹងថ្វាយភត្តាដល់ព្រះមហាថេរៈជាប់ជានិច្ចដូច្នោះក៏ការទោមនស្សមិនសប្បាយចិត្តថ្ងៃមួយទើបនាងប្រតិចប្រសាថាអាហារឯណាដែលកូនអញបានថ្វាយហើយដល់វិធេរៈអង្គនេះទៅអនាគតអាហារនោះសូមឲ្យខ្លាយជាឈាមហើយទៅជាអាហារដល់វិធេរៈអង្គនេះចោះការឧត្តរមាណពក៏សាងកុដិរួចស្រេចហើយក៏បានរៀបចំធ្វើបុណ្យឆ្លងក្នុងការឆ្លងកុដិនេះឧត្តរមាណពបានប្រាថ្នាចង់បានគន្ទុយកងោកមកក្រងធ្វើជាផ្លិតដើម្បីជាប្រដាប់តាក់តែងគាត់ឲ្យស្អាតថ្វាយដល់ព្រះថេរៈការងារគ្រប់យ៉ាងដែលឧត្តរមាណពបានធ្វើរួចហើយមេដាមិនមានសេចក្តីសប្បាយចិត្តសូម្បីបន្តិចបន្តួចសោះឡើយតែលុះដល់ឧត្តរមាណពត្រូវការគន្ទុយកងោកយកមកធ្វើជាប្រដាប់តាក់តែងគាត់ឲ្យស្អាតនោះនាងបែរជាមានសេចក្តីយល់ត្រូវហើយអនុមោទនាត្រេកអរជាមួយផងក្នុងរឿងនោះលុះក្រោយមកនាងខ្សែជីវិតក៏បានទៅកើតជាប្រែតតែដោយអំណាចកុសលដែលនាងមានសោមនស្សបានថ្វាយគន្ទុយកងោកដល់ព្រះថេរៈទើបធ្វើឲ្យនាងមានសរសៃសក់យ៉ាងល្អខ្មៅរលើបវែងវែងចុងងើខ្វង់តែដោយអំណាចដែលនាងបានពោវាចាជេរប្រតិចថាអាហារឯណាដែលបានថ្វាយដល់ព្រះថេរៈសូមឲ្យអាហារនោះក្លាយជាឈាមដូច្នេះកាលនាងប្រែតមានការស្រែកទឹកបើដើរទៅកាន់ទន្លេគង្គាដើម្បីរកទឹកផឹកលុះទៅដល់ទន្លេគង្គាហើយទឹកក្នុងទន្លេក៏ក្លាយជាឈាមទាំងអស់នៅថ្ងៃមួយនាងប្រែតបានជួបនឹងព្រះកង្ខារេវតៈថេរៈក្នុងទី1នៅជិតនឹងទន្លេគង្គានោះទើបនាងនិយាយសូមទឹកពីព្រះថេរៈផឹកព្រះថេរៈបានស្ដាប់ពាក្យនាងប្រែតសូមទឹកផឹកដូច្នោះទើបមានថេរដីកាថាទឹកនៅក្នុងទន្លេមិនដូចមិនចោះទៅផឹកមិនចាំបាច់សូមអាត្មាទេនាងប្រែតតបថាទឹកក្នុងទន្លេមិនមានទេមានតែឈាមប៉ុណ្ណោះព្រះថេរៈឮដូច្នេះក៏កើតសង្ស័យព្រោះព្រះអង្គមើលឃើញទឹកពេញទន្លេទើបសួរនាងប្រែតថាកាលពីជាតិមុននាងបានធ្វើកម្មអ្វីទើបមើលឃើញទឹកក្នុងទន្លេคล้ายជាឈាមអស់នាងតបថាកាលពីជាតិមុនខ្ញុំប្រករណាបានជេរថាអាហារឯណាដែលបានថ្វាយដល់ព្រះថេរៈទៅអនាគតសូមឲ្យអាហារនោះคล้ายជាឈាមដូច្នោះទើបខ្ញុំប្រករណាមើលឃើញទឹកក្នុងទន្លេជាឈាមទាំងអស់សូមព្រះគុណម្ចាស់អនិត្តមេត្តាដល់ខ្ញុំប្រករណាសូមទឹកដើម្បីឲ្យខ្ញុំប្រករណាបានផឹកម្ដងដើម្បីបន្តបងបំបត្តិសេចក្តីស្រេកឃ្លានដែលមានមកយូរហើយព្រះថេរៈតបថានឹងជួយរកទឹកមកឲ្យផឹកតតែបានលុះព្រះថេរៈទទួលពាក្យពីនាងប្រែតហើយទើបទ្រង់គិតថាបើដងទឹកយកទៅឲ្យនាងដោយត្រង់នាងមិនអាចផឹកទឹកនោះបានទេព្រ
pru omnaj a kusal, dai niang ban tveu tok ba dichnoh, atma anh trou te bannabat, kal na ban hai, trou chat chaing thvai prasang, ruoch hai chruoch tek ote kusal noh dal niang praet, kal niang praet pol anumotania piet tha, sathu niang nang ban phak tek tam sikdai prathna, pathera kat ruoch hai, teup nimon te bannabat, lu ban Aha bannabat mok, teup chat chaing aha, prom teang tek, thvai preah bhikkhu sangh, ruoch hai chruoch tek psai utteuh kusal noh, oy dal niang praet. Ae niang praet kal ban totuol ka utteuh psai, kusal ampi prathera noh hai, ko banchen pi anumotania tha, sathu chi chran dong. Niang ko ban ruoch phot ampi kamnat praet, ban te kaet khnong chon chatup maharichika. Mean vị miên tập, nâng a ha tập ban cát lang hai đòn niêng. Cry mok niêng ban cho tê rock chuộc prekang kha re vata tê ra. Crap tu ta kluôn niêng ban tê tu sekaday sok pot umpy tok hai. Rương ni miên knong peta vật thô prea ba lay nâng a ta ka tê.